ជំរាបសួរដល់ប្រិយមិត្តអ្នកស្ដាប់ទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីមួយមកចែករំលែកជូនដល់លោកអ្នកស្ដាប់ដែលនិយាយអំពីវ័យជំទង់តើយើងត្រូវអប់រំវ័យជំទង់ដូចម្ដេចដើម្បីឲ្យពួកគេប្រព្រឹត្តនឹងការរស់នៅជីវិតប្រចាំថ្ងៃល្អប្រសើរហើយតើឪពុកម្ដាយត្រូវផ្ដល់ដំបូន្មានក៏ដូចជាការអប់រំយ៉ាងណាទៅដល់ពួកក្មេងៗក៏ដូចជាកូនរបស់ពួកគេដូច្នេះថ្ងៃនេះខ្ញុំសូមនាំយកវិធានបទមួយដែលមានចំណងជើងថាវិធីអប់រំរបស់ឪពុកម្ដាយហើយដែលមានឥទ្ធិពលដល់ការរីកចម្រើនរបស់កូនតើឪពុកម្ដាយត្រូវអប់រំកូនយ៉ាងណាដើម្បីឲ្យកូនមានការរីកចម្រើននិងលូតលាស់បានយ៉ាងល្អក៏ដូចជាការទទួលការអប់រំនិងស្មារតីអាកប្បកិរិយាមារយាទត្រឹមត្រូវដូច្នេះសូមលោកអ្នកស្ដាប់រីករាយសន្តាប់ដូចតទៅចិត្តវិទ្យាយល់ថាតួនាទីរបស់ឪពុកម្ដាយមាន4យ៉ាងគឺ1មើលថែកូនឲ្យផុតពីគ្រោះភ័យ2បីបាច់ថែទាំ3គ្រប់គ្រងខុសត្រូវ4បណ្ដុះបណ្ដាលប្រាជ្ញាស្មារតីនិងអារម្មណ៍1មើលថែកូនឲ្យផុតពីគ្រោះថ្នាក់ផ្ដល់ទីជម្រកផ្ដល់អាហារសម្ភារៈប្រើប្រាស់ក្នុងជីវិតថែរក្សាព្យាបាលដោយពេលដែលកូនឈឺថ្កាត់មើលប្រុងប្រយ័ត្នការពារមិនឲ្យកើតមានឧបហេតុឬគ្រោះអន្តរាយផ្សេង2បីបាច់ថែទាំផ្ដល់ក្តីស្រឡាញ់ភាពស្និទ្ធស្នាលលួងលោមបំពេញតម្រូវការនិងដោះស្រាយបញ្ហាផ្នែកសតិអារម្មណ៍ដើម្បីឲ្យក្មេងមានភាពកក់ក្ដៅមានសុវត្ថិភាពផុតពីការភ័យខ្លាចមានលំនឹងក្នុងចិត្តមានទម្លាប់ដោះស្រាយបញ្ហាផ្លូវចិត្តផ្លូវអារម្មណ៍ដូចជាមួម៉ៅឬខឹងជាដើម3គ្រប់គ្រងខុសត្រូវបង្រៀនក្មេងឲ្យដឹងពីបែបបទថាអ្វីគួរធ្វើអ្វីមិនគួរធ្វើឬធ្វើបានកម្រិតណាដើម្បីឲ្យក្មេងយល់ពីកិត្តក្រមចាំបាច់មួយចំនួនដើម្បីរក្សាសុវត្ថិភាពរបស់ពួកគេនិងដើម្បីរស់នៅជាមួយអ្នកដទៃក្នុងនាមជាពលរដ្ឋល្អនៅក្នុងសង្គមឪពុកម្ដាយត្រូវមានការផ្ដល់ជារង្វាន់ឬការលើកទឹកចិត្តលើកពាក្យសរសើរនៅពេលដែលកូនធ្វើអ្វីមួយបានល្អនិងគួរតែកំណត់ដាក់ទោសខ្លះពេលដែលក្មេងបំពានច្បាប់ដើម្បីឲ្យពួកគេបានរៀនយល់ដឹង4បណ្ដុះប្រាជ្ញាស្មារតីនិងអារម្មណ៍សំដៅដល់ការបង្រៀនចាប់ពីបទពិសោធន៍ងាយៗនៅក្នុងជីវិតបង្ហាត់ឲ្យនិយាយជជែកលេងសើចរករបស់ឲ្យលេងនិទានរឿងអានសៀវភៅឲ្យស្ដាប់បង្រៀនឲ្យរៀនដើរបង្រៀនអក្សរនាំទៅសាលារៀននាំដើរលេងនិងអធិប្បាយឲ្យស្គាល់ពីនេះពីនោះនិងនាំឲ្យចូលរួមសកម្មភាពផ្សេងឡាឪពុកម្ដាយភាគច្រើនតែងតែផ្ដោតទៅលើតួនាទីទី1គឺមើលថែកូនឲ្យផុតពីគ្រោះភ័យខាងរាងកាយឯតួនាទីទី2និងទី3ច្រើនអនុវត្តបានកាន់តែតិចទៅមិនសូវបានទៀងទាត់ឬដោយពុំបានយល់ដឹងពីចិត្តវិទ្យារបស់ក្មេងឯតួនាទីទី4ភាគច្រើនតើតែឪពុកម្ដាយជាអ្នកដែលបានរៀនសូត្រខ្ពស់ខ្ពង់ឆ្លៀសវៃចេះយកឃើញអំពីតម្លៃនៃការសិក្សានិងការបណ្ដុះបណ្ដាលផ្នែកប្រាជ្ញាស្មារតីទើបគេអាចអនុវត្តតួនាទីទី4បានប្រសើរជាងគេជាទូទៅក្នុងការចិញ្ចឹមអប់រំកូនឪពុកម្ដាយតែងតែប្រើវិធី2យ៉ាងដែលដើរទន្ទឹមគ្នាគឺបែបបន្ធូរនិងបន្តឹងដូចជាម្ខាងត្រូវផ្ដល់ភាពកក់ក្ដៅនិងសេចក្តីស្រឡាញ់តែម្ខាងទៀតត្រូវគ្រប់គ្រងអប់រំដាស់តឿនឲ្យកូនមានវិន័យមានបែបបទជាក់លាក់ការប្រើវិធីទាំងពីរបានបំបែកឲ្យកើតមានវិធីសាស្ត្រចិញ្ចឹមកូនដែលមានលក្ខណៈដាច់ដោយឡែកពីគ្នារហូតដល់ទៅ4ប្រភេទហើយប្រភេទនីមួយៗផ្ដល់នូវលទ្ធផលនៃការរីកចម្រើនរបស់ក្មេងខុសៗពីគ្នាដូច្នេះសូមអរគុណចំពោះការតាមដានស្ដាប់និងទស្សនាវីដេអូនេះសូមអរគុណច្រើនសូមគោរពលា